មានទឹកសាបគេមួយគេងមិនអវាក់មិនអវាក់ទេមកដើរលេងគេងយ៉ាងហ្នឹងហ្មងហ្នឹងអ្នកគេមានពេលវិសមសាក្តាមខែកែបថ្ងៃទី27ខែតុលាឆ្នាំ2019សបាយអាកាមកលេងលើកដំបងសបាយតែអ្នកណានដែរមកអូនអូលយនេះបាយគុំសោកគឺសបាយតែអានេះវាសាមញ្ញចិត្តស្រួលទេសភាពវាស្អាតយ៉ាងទៅបាត់ចាអើគេយ៉ាងអឺគេហើយសមុទ្រមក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 អលីសមុទ្រហើយឲ្យគេ marketing ខោនឹងឃើញអលីហួរលីហើយទិញខោលេងសមុទ្រនឹងយឺមមកបងតាញ៉ូតាញ៉ៃអត់ទេតែខ្ញុំនឹងហ្នឹងខ្ញុំនឹងអូតាដែរមានពោមានមានអូផ្សេងណាពោសពោរំលោពោលៀតពោលឿនមួយម៉ាមើលមើលហ្នឹងមើលមើលទាំង3ហ្នឹងមួយម៉ាមួយម៉ាអូយបងលុបស្វាយមើលពេញតែមើលមើលមកមើលមកខោដំណងខោគេខោហួយដំងខោដំងខោដំងអ្នកគេមកលេងសមុទ្រគេទិញអាខោហូដាំដូងអាហូដាំដូងដល់ពេលគេទៅលេងប្រាសាទគេទិញអាអង្គរវត្តអ្នកគេមកលេងសមុទ្រគេទិញអាខោហូដាំដូងអាហូដាំដូងដល់ពេលគេទៅលេងប្រាសាទគេទិញអាអង្គរវត្ត
មើលទៅទៅវិញមកទៅលោតិចឯងខ្ញុំបាយខ្ញុំបាយលោកលោកជួយចិត្តប៉ុណ្ណឹងវាមកចូលចិត្តដែរគឺស្អាតគឺ80ដុល្លារមកទៅស្រួលទៅមួយងប់មកចាប់សេចវ៉ាហើយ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 គេគេនេះគេមិនចាំនិយាយរំទៅរបស់វាទិញណាចាំតោះតាមមើលទៅមានអ្នកលាឈ្មោះវាហើយនេះតាមនេះដល់ទៅតែតាដាក់ចប់ហើយកូនតែសើចាំដល់នេះសើហ្នឹងហើយហ្នឹងហើយចំឡានហ្នឹងមកបាទហ្នឹងខ្ចូលមកទេចងដងនោះមួយបងមកមើលបងយកគាត់ចាស់ដាក់មកជឿសឹកហ្នឹងចានតែតែមកគេគិតកម្មប្រមាណបិញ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 កូនជុំដៃគេទៅទូចចឹងដាក់លុយបើសំរះ100បងទៅញ៉ាំទៅកាយតិចទេខ្លះទៅមួយបង 4,000 ណាអាដែរឡើងនេះបងតែនេះញ៉ាំចេញមួយអាចេះចិនហ្នឹងទៅមកនេះណាមកឃើញនេះចောင်းផ្លាត់វិញអេចូលណាហូបងហូបមួយ4ណាដោះហើយតាតែញ៉ៃទៅខ្ញុំដល់កែបមកគេមកចាំចាំតាតាបងរកកម្មម៉ាទេអាចងចាក់ឆែងនេះទេហើយជាកម្មម៉ាទីជាឆ្នៃហើយឡើងមើលអីយកពេញខ្លះកម្ដៅមួយច្រើនទៅពេញមួយទៅពីរចូលមកកន្លែងពេញមួយហ្នឹងទៅមកទៅគេកាត់ទៅຫມົດបងបងឃើញអាហ្នឹងអឺចងទៅប៉ុន្តែចងយាយយើងហៀងខ្សាច់ហ្នឹងតែគេសុំយើងតែងទៅអងម៉ែខ្វះខ្សាច់ក៏អត់ទេកុំបិញទៅទៅទៅបងនេះទិញឲ្យខ្ញុំជែកមួយទៅទិញខ្លួនណាមកអូទូទូបាក់ទៅនេះនេះស្អាតជាងពេទ្យអាចចូលនេះសាច់វាមកទេណាទៅមកមកនេះវាសាច់ងាញ់ណាស់មូនណែនមកមកនឹងខ្សែដែរខ្ញុំកំងគេដែរប៉ុន្តែរមនេះរៀនថ្លៃពេកអត់ទាន់ទិញហ្នឹងកូនជ្រូកទីចាប់ប៉ះអូយមែនទេ
Nè. Nè nó có ăn đang có. Ừ. À đây, mua một suất nhớ rồi quay đi chụp. Tính kẹo lên á, mình kẹo lên ngày. Thì phơm vô kiếp trong trong cháo cho. Kẹo đó lên. Ừ, tôi nhớ. Ok, khai dương mau đi tầm một. À, kẹo nắng đang mau lên tầm một. Tôi nghe mấy giờ kìa. À thế đó. Làm được không nhỉ? Được không nhỉ? Như là kiểu tôi chào bây giờ tôi có nóng nóng chắc bóng tôi chút nhá tao cho tôi mở còn nhắn tôi mở xem đó
ត្រង់ព្រោះយកនេះអនមកចកាមកអានចកាចកាបាទនេះបាទដាក់ចកាចកាណានេះបាយបាយធំធំតែខ្ញុំលំបាយមើលមើលណានងាត់ហ្នឹងណែតើណាយហ្នឹងបងគេដាក់ហើយជូតមកបងដាក់តាមអីដាក់តាមអីបានទេបងពណ៌នេះណែស្រាយហ្នឹងញ៉ាំនេះញ៉ាំមកពីមកអង្គុយមកអង្គុយមកមកអញ្ញាមអាំងណោមដល់ចាំនេះពីងកបានមកនេះចាំមកចាំមកពីងពីងដាក់ហ៎នេះហៅបាត់បាត់ចាំពីងមកពីងទៀតចាំមើលចាំមកឈិញដល់តែចកមកអាចកាយកម្មណោមដល់បើយកណោមចាំទៅមកអត់អងអាធំហ្នឹងដាក់មិនឃើញដាក់អីហ្នឹងមិនចង់មិនចង់ដាក់ក្នុងហ្នឹងទិញទៅក្រៅអីទៅទៅកន្លែងម៉ូតូបាយទេដូចនេះអានមាននេះណាមានមានមានញៀវមានព្រៃទិញយកទៅញ៉ាំទៅញ៉ាំវិញហ្នឹងហ្នឹងបងអាយទីខាងបងណាទេមកគេស្ទុយទៅយ៉ាដាយ៉ាងស៊ីស៊ីដែរណាដាក់មកស៊ីណូយកមកគ្រោះដាក់ពេញនឹងនោះដាក់បោះទឹកក្រំទៅណាគ្នាមកណាមកបោះចាំយុទ្ធចង់ទីទៅមកទៅណាចូលទៅណោះចាំយើងឡើងមកអានេះវិញណោះបើមកអត់ស្អប់ទៅឡើងមកតាទៀតណា55នេះតែឲ្យខ្ញុំ45ខ្ញុំអត់ទាន់នោះហងបងមិនមែនក្តាមទេបងចាក្តាមពីញ៉ាំអីទៅណាវាដួលដល់យកល្អទៅទេខ្ញុំមកលឹកចាក់ញ៉ាំហ៎
ខ្ញុំខេងឯងអាហ្នឹងគាត់ទៅធោះណាអាហ្នឹងគាត់ធោះតាហ្នឹងខ្ញុំខេងនេះមួយយើងស្អាតអាលេងលេងហ្នឹងអានេះយកបងក៏ចង់ទិញមកធោះក៏ទិញហ្នឹងមកដោតមកពីពីងដោតមកពីពីងដោតទៅកាក់មកយកទិញឯងគាត់ទៀតទៀតចង់គាត់ជួយទៅអាំងស្អាតទៅទិញឯងជួយទៅអាំងបានណាបានណាទិញឯងជួយទៅអាំងបាត់អូយកទិញមកធ្នោមកធ្នោឲ្យគេអាំងម៉េចនេះមកវិញទៀតបានទេអញ្ចឹងទិញមកវិញទៀតមែនអត់ទេមិនអីក៏បានដែរចូលទៅនេះទាំងស្រាប់ទៅទិញនេះនាំយូរនេះមកចកពេញខ្លួនពីចកពីទៅហុំទៅនោះថ្លៃហាឆ្នាំទេទិញទិញមកឡូទៅឲ្យគេអាំងឲ្យទៅតែយើងដើរលេងមួយសន្ទុះហ៎ចាំយកហ្នឹងក៏បានដែរហីទៅដើរលេងមួយសន្ទុះហ្នឹងអាំងហេះអត់យកទៅញ៉ាំទេអីដើរមើលកៅសិនទៅបានទិញអោហងច្រឡាញ់អោមិញមិនមកច្រឡាញ់អ្ហ៎ទិញអោមិនទិញអ្ហ៎ទិញវិញមិនទិញបើទៅវិញយើងចូលទៅវិញអីនោះអ្ហ៎លោកញ៉ាំទៅណាខាងម៉ោងមើលនេះដល់ថ្ងៃគាត់ហើយចុះហីអត់យ៉ាងហីខ្លាញ់បើអីនោះកាត់ដល់មិនបីយ៉ាងហីយ៉ាងហីអាឈួរឈួរអឈួរបកាគួរណាស់ចង់ហូបយ៉ាងហីមិនទៅ20000ទៅអស់ហើយនៅតាមពលលោក25000បាយបងក៏ចង់ទិញនេះយ៉ាងហីក៏ចង់ទិញយ៉ាងហីចូលចូលជីវិតទឹកមកហ្នឹងបានណាបានណាបានតាមបានតាមមកយ៉ាង25000ខ្ញុំបងអត់មានថាងបងណាមិនមើលណាមិនមើលខ្ញុំបាល់ហើយណាយកមួយណាបងអាចទៅពុតមួយណាយកដកដកខោមកយកពុតមួយមិនលឹងទី